សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel នៃ Chen Learning ថ្ងៃនេះដែរខ្ញុំមានវីដេអូថ្មីមួយដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាអំពី browser មួយដែលគឺពិតជាល្អមែនទែនដែលធ្វើការ add block ដែល built in នៅក្នុង browser មួយហ្នឹងតែម្ដងហើយមានការការពារឯកជនភាពដែល block tracking ហ្នឹងហើយមានល្បឿនលឿនជាង Chrome ដល់ទៅ3ដងករណីខ្លះបងប្អូនអញ្ចឹងកុំឲ្យខាតពេលយូរយើងមកស្គាល់ website ឬក៏ browser មួយហ្នឹងតែម្ដងទៅអូខេដំបូងបងប្អូនចូលមកកាន់ Google មកអូខេបងប្អូននេះវាយពាក្យ browse.com នេះមកគ្រូតមកបងប្អូនចុច get នេះមកអូខេអញ្ចឹងវានឹង auto download ឲ្យយើងហើយដោយសារ internet ខ្ញុំរៀង slow អរគុណនេះបងប្អូនចូលហើយអូខេអញ្ចឹងយើង set up វាមកតិចទៀតខ្ញុំនឹងនិយាយពីថាប្រយោជន៍របស់វាអញ្ចឹងបងប្អូនអញ្ចឹងកន្លែងនេះយើងតម្លើងដូចជ្រុំមែនទេអូខេបងប្អូនអញ្ចឹងសូមទៅចាំ play រហូតដល់វា download ចប់អូខេបងប្អូនពួកយើងអូខេអញ្ចឹងកន្លែងនេះយើង set up browse as default ក៏បានយើង skip ក៏បានដែរបងប្អូនអីនេះហ្នឹងនេះយើងចង់ឲ្យវា default បើកមកចេញអាហ្នឹងស្រាប់អញ្ចឹងខ្ញុំ skip ទៅតែអានេះ is maybe later okay finish អញ្ចឹងបងប្អូន browse នេះថាប្រយោជន៍របស់វាមានច្រើនមែនតើដូចជាគឺបិទការ tracking និង ad ហើយល្បឿនវាលឿនហើយមានគឺជា browser មួយដែលមាន privacy សម្រាប់អ្នកប្រើប្រាស់មែនទែនហើយមួយទៀតវាក៏គ្រប់គ្រង extension ដូច Chrome ដែរអញ្ចឹងឧទាហរណ៍ថាបងប្អូនចង់មើល YouTube បងប្អូនចូល search YouTube មកអូខេបងប្អូនអញ្ចឹងវីដេអូនេះគឺ block ad វាហាក់បីដូចជាយើងមាន YouTube Premium មួយអញ្ចឹងយើងអត់តន់ search ទេយើងដាក់ trending សិនទៅអញ្ចឹងវា block 5 ad បាត់ហើយ on YouTube អញ្ចឹងមក play អូខេបងប្អូន trending នេះអូខេនឹងថតនេះសុទ្ធតែសតទេអញ្ចឹងអូខេមើលវីដេអូនេះមួយអូខេបងប្អូនមាន ad ទេយើងចុចមកគឺ play តែម្ដងអញ្ចឹងណាអញ្ចឹងវាពិតជាមានភាពងាយស្រួលបើបងប្អូនប្រើ browser ចូល download អាហ្នឹងមកខ្ញុំសូម recommend បងប្អូនឲ្យប្រើវាដោយសារបើបងប្អូនចង់មានសុវត្ថិភាពនៅលើអ៊ីនធឺណិតខ្ពស់ហើយមិនចូលចិត្តការផ្សាយពាណិជ្ជកម្មផ្សេងៗបងប្អូនអាចប្រើbrowser មួយនេះបានខ្ញុំជឿថាបងប្អូនបានប្រើហើយប្រហែលជាជឿចិត្តដូចខ្ញុំអញ្ចឹងអូខេបងប្អូនអញ្ចឹងយើងអាច enjoy ជាមួយជីវិតដែលអត់មាន ad បានអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងហើយបងប្អូនបើមានចម្ងល់អ្វីអាច comment នៅខាងក្រោមបានជួបជាមួយខ្ញុំនៅវីដេអូក្រោយៗទៀតសូមអរគុណ